ថ្ងៃនេះខ្ញុំចង់នាំអ្នកទាំងអស់គ្នាមកដើរហាត់ប្រាណមួយខ្ញុំមកដើរលេងនៅក្រៅព្រោះអីមេឃរៀងស្រឡះល្អអញ្ចឹងថ្ងៃនេះគឺចង់នាំបងប្អូនមកដើរលេងនៅចិត្តមាត់សមុទ្រចិត្តផ្ទះខ្ញុំហ្នឹងគឺ Olympe Beach Visitors ទីកន្លែងឈ្មោះគេហ្នឹងនេះគឺខ្លោងទ្វារចូលកន្លែងដែលយើងមកដើរលេងហ្នឹងណាហើយដើរលេងអីក៏ដូច park ចឹងតែសម្បូរអ្នកមកលេងច្រើនគេសម្បូរអ្នកមកលេងច្រើនមកដើរហាត់ប្រាណព្រោះអីនៅចិត្តហ្នឹងមានផ្ទះល្វែងផ្ទះអីច្រើន ហើយក៏កន្លែងមួយដែលគេជិះក៏ជាកន្លែងគេមួយដែលគេជិះ ferry មកជិះទូកណាឆ្លងទៅត្រើយមកខាងទៀតមួយដែរអញ្ចឹងគឺសម្បូរអ្នកគាត់មកលេងដើរហាត់ប្រាណមកអីដែរ including ខ្ញុំដែរហើយថ្ងៃនេះគឺមេឃស្រឡះរៀងក្រាន់ដែរអត់ភ្លៀងអត់អីទេអញ្ចឹងក៏ឆ្លៀតឱកាសនេះមកថតទេសភាពនៅម្ដុំចិត្តផ្ទះខ្ញុំឲ្យបងប្អូនបានឃើញផងដែរគឺឲ្យឆ្លាស់មុខឆ្លាស់មាត់យើងកម្របានទៅណាមកណាខ្ញុំដូចគ្នាដែរអញ្ចឹងក៏ចង់អូអាតេះភ្លើងកំពុងតែធ្វើដំណើរប្រអីកន្លែងនេះវានៅឲ្យចិត្តអាតេះភ្លើងខ្ញុំមុនណាម្ដងមានមកម្ដងនេះអាតេះភ្លើងនៅខាងហ្នឹងណាបងអូនឥឡូវគេបើកភ្លើងក្រហមនេះនេះដូចបងប្អូនបានឃើញខ្ញុំ zoom ឲ្យចិត្តបន្តិចពេលវាក្រហមអញ្ចឹងទៅគេចុចក៏ play លឺលឺអញ្ចឹងណាបងប្អូនដើម្បីឲ្យគេឈប់ឡានឈប់អីទៅដើម្បីអាតេះភ្លើងមកអូខ្ញុំលឺមកហើយនេះចេញក្បាលមកហើយបងប្អូននេះតែភ្លើងគេដឹកអីវ៉ាន់ដឹកអីអញ្ចឹងណាអាតេះភ្លើងនេះរៀងវែងដែរបងប្អូនគឺណដល់មកត្រៃអាតេះភ្លើងហ្នឹងផ្លូវវាឡើងឆ្លងរត់ហ្មងណាតែភាគច្រើនអាតេះភ្លើងបែបនេះគឺគាត់ដឹកជញ្ជូនសម្ភារៈពីរដ្ឋមួយទៅរដ្ឋមួយដូចអាតេះភ្លើងដូចឃើញហ្នឹងអាហ្នឹងប្រហែលជាដុត coal ធ្យូងសម្រាប់ធ្វើកម្ដៅនោះនេះគេហៅ coal ខ្ញុំមិនដឹងខ្មែរគេហៅអីទេសុំទោសផងហើយក៏គេនាំឆ្កែនាំអីមកដើរហាត់ប្រាណអញ្ចឹងប៉ុន្តែកន្លែងនេះគេឲ្យឆ្កែយើងហ្នឹងឲ្យរបូតពីខ្សែចងកវាទេអញ្ចឹងណាបើយើងយកមកយើងត្រូវតែកាន់វារហូតអត់ឲ្យវាលេងណាហើយ no leash, have the leash at all time អញ្ចឹងណាហើយនេះគឺទេសភាពនៅចិត្តដែលខ្ញុំផ្លូវខ្ញុំទៅដើរហ្នឹងគឺស្អាតមែនទែនហើយមេឃស្រឡះល្អប៉ុន្តែនៅតែត្រជាក់អញ្ចឹងឯងបងប្អូនឃើញមេឃអញ្ចឹងគុំថាអូយមេឃក្តៅល្អអត់ទេប៉ុន្តែវាស្រឡះហើយមានថ្ងៃអញ្ចឹងទៅសម្បូរមនុស្សចេញមកដើរលេងកំសាន្តដើម្បីឲ្យរំហែខួរក្បាលអញ្ចឹងណាដូចអ្នកណាគាត់ធ្វើការរហូតអញ្ចឹងទៅពេលបានមេឃស្រឡះគឺគាត់បាននាំកូនក្មេងអីចឹងទៅមកលេងសមុទ្រលេងអីណាទេសភាពស្អាតមែនទែននេះគាត់កូនក្មេងទាំងយើងទាំងគេដើរហើយអត់តែភ្លើងនោះដល់ខាងមុខនោះតែអញ្ចឹងតោះបងប្អូននាំគ្នាទៅខ្ញុំថតឲ្យឆ្ងាយបន្តិចដើម្បីឲ្យបងប្អូនបានឃើញទេសភាពជុំវិញកន្លែងដែលខ្ញុំមកដើរហាត់ប្រាណឡើយកំពុងធ្វើដំណើរខ្ញុំដើរទៅកន្លែងហ្នឹងគេស្ទូចត្រីស្ទូចអីដែរតែខ្ញុំដើរទៅនឹងដើម្បីថតទេសភាពជូនបងប្អូនមើលអញ្ចឹងណាបន្តទៀតតបងប្អូនចូលទៅគុំមើលកន្លែងសមុទ្រជុំគ្នាមួយខ្ញុំសមុទ្រនេះចិត្តផ្ទះទេប្រហែលជា25នាទីដល់អត់ឆ្ងាយទេនៅចិត្តផ្ទះខ្ញុំដែរឲ្យទៅកន្លែងណាយើងដើរលេងវាតែងតែមានផ្លាកលេខប្រាប់យើងថាកន្លែងនេះតើកុំឲ្យធ្វើអីមានតួនាទីអីអញ្ចឹងណាហើយក៏គេមានកន្លែងដើម្បីឲ្យយើងផ្ញើទូកផងដែរនេះក៏ផ្លូវដើរមនុស្សដើរដែរខ្ញុំចង់មកចិត្តបន្តិចដើម្បីបង្ហាញបងប្អូនកន្លែងនេះក៏គេមានកន្លែងគេថាដូចជាផ្ញើទូកផ្ញើអីចឹងណាណាគាត់មានទូកមានអីចឹងទៅហើយគាត់អត់មានកន្លែងដាក់ចឹងណាគាត់អាចមកជួលកន្លែងនេះអូយធំទៅនឹងឆ្ងាយហ៎ពេលចឹងទៅគាត់អាចយកមកទូកគាត់ហ្នឹងមកទុកនៅនេះដើម្បីឲ្យពេលចង់ទៅការយើងគាត់តែមកចូលយកទៅជើងជិះទៅលេងសមុទ្រទៅក្រៅទៅចាប់ត្រីចាប់ក្តាមអីបានមកសេរីហើយនៅចិត្តសមុទ្រទៀតខ្ញុំនឹងធ្វើដំណើរតាមផ្លូវនេះដើម្បីទៅថតជូនបងប្អូនឲ្យខ្ញុំទៅស្រោបយកខ្យល់អាកាសបន្តិចបន្តួចផងដែរគៀងគេនេះគឺជាកន្លែងដែលគេផ្ញើទូកចឹងណាដូច យើងផ្ញើទូកចឹងទៅយើងបងឲ្យគេទៅមួយខែបានមួយខែបានខ្ញុំមិនដឹងតម្លៃទេហើយកន្លែងគៀនខាងនេះគឺជាអាហារដ្ឋានចាអាហារដ្ឋានមួយអីពីរកន្លែងពីរបីដែរអញ្ចឹងណាគេលក់ការ៉េមនៅខាងចុងខាងនោះហើយកដាលហ្នឹងដូចជាកន្លែងហូបបាយអាហារដ្ឋានអញ្ចឹងហាងអញ្ចឹងតោះតបងប្អូនទៅមើលជាមួយខ្ញុំហើយខ្ញុំចង់ថតបងប្រាប់បងប្អូនថាគឺគេតែមានផ្លាកលេខថាកុំឲ្យធ្វើអីហើយគេដាក់គេស្ថាននៅនេះមានសត្វអីមានសត្វអីអញ្ចឹងណាគេសរសេរច្បាប់ទម្លាប់ឲ្យយើងមើលតាមនឹងដែរយើងចង់ឃើញអញ្ចឹងណាហើយគេឲ្យយើងចោលស្អីស្អីប៉ុន្តែយើងអាចស្ទូចត្រីស្ទូចអីបាននៅនេះទូកនេះឈប់មកស្ទុះអត់តន់ទៅអត់តន់ដល់ម៉ោងគេពងតែយកឡានចេញបងប្អូនមកឃើញខ្ញុំខ្ញុំ zoom ឲ្យមើលនេះឡានកំពុងតែបើកចេញហ៎គេតំតែមកដល់មិញអញ្ចឹងចាក់ឡានចេញហើយឲ្យគេបិទហើយឲ្យឡានចូលហើយបានគេទៅចាំពេលទៅខ្ញុំថតចូលបងប្អូនមើលផងដែរអត់ទៅចូលក្នុងហ្នឹងដើម្បីបង្ហាញបងប្អូនទាំងយើងទាំងគេគឺទេសភាពមិនអីស្អាតដែរតាខ្ញុំតែងតែមកនេះឲ្យតែមេឃថ្ងៃណាមេឃថ្ងៃល្អហើយខ្ញុំទំនេរហើយនឹងមេឃភ្លៀងពីព្រោះមេឃភ្លៀងខ្ញុំខ្ជិលជិះឡានមកបងប្អូនវាអត់នេះហ៎វាមិនសូវសប្បាយតែពេលមេឃស្រឡះអញ្ចឹងទៅខ្ញុំក៏ឆ្លៀតមកខ្លះណាខ្ញុំយកម៉ាក់មកដើម្បីឲ្យគាត់ដើរហាត់ប្រាណជុំគ្នាអញ្ចឹងណាហើយមើលសត្វហើយទឹកស្រមែនទែនបងប្អូនមើលអញរីងធម្មតាឡើងដល់លើប៉ុន្តែថ្ងៃនេះមេឃអញ្ចឹងទៅវាមេឃទឹកស្រកខ្លាំងអញ្ចឹងកំពុងតែដើរទៅខាងក្នុងហើយចាំថតជូនបងប្អូនមើលបន្តទៀតមើលទេសភាពស្អាតមែនទែនបងប្អូនតែឃើញទេសភាពស្អាតហើយមេឃស្រឡះល្អអញ្ចឹងពេលយើងបានមកក្រៅមកអីចឹងទៅក៏វាមានអារម្មណ៍ធូរស្បើយអត់សូវ toxic អត់ទៅ stress ចឹងណាក៏មួយយ៉ាងដែរហើយវានៅចិត្តផ្ទះដែរអញ្ចឹងគឺអត់មានបញ្ហាទេមើលកន្លែងគេដាក់នេះស្អាតទេគេដាក់ត្រីតាំងអញ្ចឹងមួយយ៉ាងដែរតាស្អាតត្រីគេទាំងយើងទៅគេហើយនេះខ្ញុំថតកន្លែងប្រាប់បងប្អូនទេកន្លែងគេផ្ញើទូកហ្នឹងគឺធំណានេះខ្ញុំខ្ញុំថតបានកតុយបន្តិចក្បាលបន្តិចទេធំមែនទេអូយមើលមេឃស្រឡះល្អមែនទេមែនទេនេះតែតែចុះតែបន្តិចតិចខ្លាំងអត់អីដែរមេឃជាក់ប៉ុណ្ណឹងល្មមអត់សូវអីទេបើទួលយកបានជាក់ប៉ុណ្ណឹងសូវជាក់ខ្លាំងខ្ញុំបានមកដល់លើបន្តិចហើយហើយក៏ចង់បង្ហាញបងប្អូនពីកន្លែងអានេះកន្លែងកៅអីគេឲ្យយើងអង្គុយមើលទេសភាពហើយក៏មានកន្លែងដែលយើងស្ទូចត្រីផងដែរខ្ញុំអត់ហ៊ានទៅថតចិត្តទេអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញបងប្អូនត្រួសត្រាសថាកន្លែងនេះសិតតែមនុស្សឈរហ្នឹងគឺកន្លែងដែលមានរោងហ្នឹងគឺកន្លែងថាយើងអាចស្ទូចត្រីបានអញ្ចឹងណាចាំពេលខ្ញុំទៅចង់ខ្ញុំថតបង្ហាញបងប្អូនហ្នឹងគឺគ្រាន់តែខ្ញុំអត់ហ៊ានទៅថតចិត្តគេអញ្ចឹងក្រែងគេថាឲ្យ ប៉ុន្តែកន្លែងហ្នឹងគឺយើងអាចស្ទូចត្រីបានហើយគឺគេមានកន្លែងឲ្យយើងលាងមានអីទៀតចាំពេលខ្ញុំតោះខ្ញុំនាំបងប្អូនទៅមើលអញ្ចឹងនេះស្បាយមនុស្សកៅអីហ្នឹងយើងអាចអង្គុយមើលលេងគេមានធុងសម្រាប់មានអីឲ្យយើងស្រេចហ្មងហើយអានេះវិញគឺយើងស្ទូចត្រីយើងដាក់អឺខ្សែនៅហ្នឹងកុំឲ្យដាក់នៅនេះវាលះកោតឈើចឹងគេទៅអានេះគេទៅចាប់ផ្ដើមប្រហែលជាក្នុង4 5ឆ្នាំនេះហេលើកមុនគឺកោតឈើពេញហ្នឹងហ្មងតែឥឡូវគេដាក់អានេះដើម្បីជួយឲ្យយើងយកអាហ្នឹងព្រួតខ្សែទៅវាសូវសឹកចឹងហើយខាងនេះវិញដូចខ្ញុំបានប្រាប់ជម្រាបបងប្អូនពីលើកមុនចឹងនៅពេលដែលគេស្ទូចត្រីហើយគេតែងតែមានកន្លែងឲ្យយើងលាងត្រីលាងអីទៅហើយទឹកសាបទឹកអីចឹងហើយនេះគឺជាគេប្រាប់ពីអ្វីអ្វីក្នុងក្នុងអឺសមុទ្រហ្នឹងណាមានអីអីខ្លះចឹងទៅមានត្រីប្រភេទណាហើយបើថាក្តាមវិញមានក្តាមប្រភេទណាបើបងប្អូនចង់ឃើញ scope វីដេអូខ្ញុំដើម្បីអានទៅខ្ញុំអត់បានជម្រាបដិតដល់ទេគ្រាន់តែថតត្រួសត្រាសជម្រាបឲ្យបងប្អូនតែប៉ុណ្ណឹងហើយហ្នឹងដូចនេះកន្លែងនេះអញ្ចឹងយើងហើយយើងបើកទឹកបើកអីទៅជាមួយខ្ញុំបើកទឹកមកចេញអត់ស៊ីអូគេបិទទឹកហើយអូនេះចេញទឹកទៅខ្ញុំបិទវិញណា ហើយបីឲ្យវាលាងត្រីលាងអីក៏បានដែរខ្ញុំបើកដំភ្លេតហើយខ្ញុំបិទវិញក្នុងការលាងត្រីលាងអីយើងធ្វើហើយយើងលាងត្រីលាងអីហើយដាក់ក្នុងទូទឹកកកយកទៅផ្ទះបដៅក៏បានដែរគឺវាមួយយ៉ាងបែបហ្នឹងនេះទេសភាពខ្ញុំដើរមកដល់មុខហើយខ្ញុំផាយបងប្អូនអញ្ចឹងសិតតែអ្នកស្ទូត្រីតែហ្មងនេះស្ទូត្រីស្ទូត្រីខ្លះទៅគេដើរលេងដល់អីទៅនេះអ្នកស្ទូត្រីខ្លះទៅហើយបងប្អូនមើលមុខខ្ញុំនៅមុខខ្ញុំហ្នឹងគឺទេសភាពបែបនេះក្នុងទូរស័ព្ទមើលអត់សូវច្បាស់ទេវាមេឃវាមិនស្រឡះខ្លាំងហ៎ប៉ុន្តែដូចបងប្អូនបានឃើញជាងស្អាតមែនទែនស្អាតអត់តោះហើយនេះមេឃអញស្រឡះល្អនឹងចំហៀងនឹងខ្ញុំអញ្ចឹងមេឃស្រឡះល្អមែនទែនទាំងយើងទាំងគេយើងមកអញ្ចឹងទៅមិនធ្វើអីយើងមកឈោមើលដើម្បីសម្រាប់ខួរក្បាលកុំឲ្យយើង stress អញ្ចឹងណាហើយមេឃស្រឡះល្អអញ្ចឹងទៅបើកថ្ងៃទៀតអេមកអូយបានយកអីធ្វើអីមកហូបក៏បានដែរប៉ុន្តែកន្លែងនេះគេមានកៅអីអីច្រើនតែតែមកយើងមកធ្វើបែបហ្នឹងគឺបានមកដើរលេងហើយឈរមើលថតរូបទាំងយើងទាំងគេអញ្ចឹងទៅហើយស្អាតដើរទៅតាមឈរមើលដូចបងប្អូនបានឃើញបែបហ្នឹងគឺហើយកន្លែងខ្ញុំផានបងប្អូនហ្នឹងសិតតែកន្លែងហ្នឹងសិតតែកន្លែងគេផ្ញើទូកទាំងអស់ចាហ្នឹងសិតតែកន្លែងគេផ្ញើទូកផ្ញើអីដល់ចុងមកហើយចំណាំមានរោងជាងនឹងមានកន្លែងគេដាក់អីវ៉ាន់ដៃដើម្បីឲ្យយើងលាងត្រីលាងអីឲ្យស្អាតទៅយើងធ្វើឲ្យលាងត្រីនេះ cleaning yeah មនុយត្រីមនុយអីយកមកដាក់ហ្នឹងទៅហើយហើយម្យ៉ាងដែរតាខ្ញុំធ្លាប់មកស្ទូចដែរតែលើកមុនអានេះកន្លែងគេមានលាងអញ្ចឹងដូចខ្ញុំព្រាមរៀបបងប្អូនពីកាលមុនអញ្ចឹងហ្នឹងហើយបងប្អូនខ្ញុំនិយាយរួមមកជួនហ្នឹងគឺដូចគ្នាទាំងអស់ហ្នឹងការោងគេឲ្យអង្គុយអញ្ចឹងទេគេដាក់យើងលាងត្រីលាងអីទៅហើយអ្នកខ្លះគាត់មកអង្គុយលេងអញ្ចឹងទៅអ្នកខ្លះគាត់មកអង្គុយស្ទូចត្រីព្រោះបងប្អូនមើលមកទេសភាពបែបហ្នឹងអ្នកណាមិនចង់មកលេងហើយចិត្តផ្ទះបែបហ្នឹងនឹកចិត្តក្រុងមែនទេណាស្អាតណាចាអរគុណបងប្អូនអញ្ចឹងណាវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណមែនទែនដែលបានចូលមើលនៅក្នុងថ្ងៃនេះបើសិនជាខ្ញុំនិយាយខុសមួយណាសូមបងប្អូនមេត្តាអភ័យកាន់ភ័យកាន់តីអភ័យទោសចំពោះខ្ញុំផងអូតិចទៀតហ្នឹងគឺអឺទូកវាចេញចាំខ្ញុំថតបង្ហាញបងប្អូនហើយចាំយើង say goodbye អញ្ចឹងបងប្អូននេះឥឡូវវាកំពុងតែចូលទេអញ្ចឹងមកទិសទៀតมันវាចេញអញ្ចឹងចាំពេលវាចេញខ្ញុំថតបង្ហាញបងប្អូនបន្តទៀតជួបគ្នាបន្តិចទៀតឥឡូវទូកកំពុងតែចេញដំណើរទៅហើយនឹងចេញពីនឹងទៅត្រៃម្ខាងទៀតគឺរយៈពេលធ្វើដំណើរប្រហែលជាខ្ទង់20នាទីចាអឺគឺចេញពីនឹងគឺទៅត្រៃម្ខាងទៀតតម្លៃទូកហ្នឹងតើខ្ញុំធ្លាប់ខ្ញុំខានជិះប្រហែលចង់មួយឆ្នាំហើយហ្នឹងលើកមុនខ្ញុំឡើងជិះហើយខ្ញុំធ្វើការឲ្យក្រុមហ៊ុនមួយគេដឹកទៅមកទៅមកព្រោះអីខ្ញុំធ្វើការកន្លែងលក់ឡានเนาะអញ្ចឹងទៅខ្ញុំយកឡានទៅឲ្យភ្ញៀវរាល់ដងជិះទូករហូតអញ្ចឹងណាពីលើកមុនណាបើសិនជាខ្ញុំយកឡានទៅជាមួយខ្ទង់20ដុល្លារ20 20 25ស៊ីសងយើងឡានទូឡានធំអញ្ចឹងណាតែខ្ញុំមិនដឹងឥឡូវអត់ដឹងប៉ុន្មានទេបើថាមនុស្សខ្ទង់ទៅអត់ដល់3រៀលទេមនុស្សយើងដើរចូលតែ3រៀល3រៀលជិះពីនេះទៅអស់3រៀលបើយើងជិះពីម្នោះមកវិញគឺអត់អស់លុយទេអញ្ចឹងអឺនេះគឺជាទូកហើយខ្មែរយើងគេហៅសាឡាងហ្នឹងហើយគឺយើងជិះព្រោះអីនៅរដ្ឋខ្ញុំគឺសបោកោះអញ្ចឹងណាសបោទឹកហ៎ព្រោះអីនៅចិត្តដល់ Puget Sound area អញ្ចឹងណាអញ្ចឹងទៅសបោទឹកឲ្យសមុទ្រនៅខាងនោះមានភូមិអីផ្សេងណាអឺនៅខាងនេះមានមួយអញ្ចឹងគឺសបោទូកជិះទៅមកទៅមកមែនតែនអឺដើម្បីយើងចេញពីភូមិមួយទៅភូមិមួយតដូចគ្នាអញ្ចឹងណាហ្នឹងហើយបងប្អូនអរគុណអញ្ចឹងវីដេអូនេះគឺសូមបញ្ចប់ត្រឹមនេះហើយអរគុណមែនទែនបងប្អូនដែលបានចូលមើលតាំងពីដើមដល់ចប់ហើយក៏ខ្ញុំសូមទោសម្ដងទៀតដែរដូចខ្ញុំនិយាយពីមុនអញ្ចឹងបើសិនជាខ្ញុំនិយាយខុសត្រង់ណាអីសូមមេត្តាកាន់តែអភ័យទោសផងដែរអូយទេសភាពស្អាតមែនទែនអរគុណបងប្អូនអញ្ចឹងវីដេអូនេះចាប់ត្រឹមហ្នឹងហើយជួបគ្នានៅអាទិត្យក្រោយទៀតនៅវីដេអូផ្សេងផ្សេងទៀតកុំភ្លេចពួកបងប្អូនអត់ទាន់ subscribe ទេកុំភ្លេចចុច subscribe មួយហើយនឹងឲ្យមេដៃម្នាក់មួយផងអរគុណជម្រាបលា bye bye.